កិច្ចការផ្ទះភាសាខ្មែរថ្នាក់ទី2មេរៀនទី30ស្រៈពេញតួអអាអេអីឧអំណាន1ចូលយកអក្សរក្រោមរូបភាពទៅបំពេញក្នុងប្រអប់ឲ្យបានត្រឹមត្រូវ2ចូលគូសវងពាក្យដែលត្រឹមត្រូវ3ចូលគូសសញ្ញាគ្រីសមុខពាក្យដែលត្រូវនឹងរូបភាពសំណេរ4ចូលគូភ្ជាប់និងសរសេរពាក្យឲ្យបានត្រឹមត្រូវ5ចូលបំពេញល្បះឲ្យត្រូវនឹងរូបភាព6ចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញល្បះឲ្យបានត្រឹមត្រូវអាកាសឥសានឧសភាឥឡូវអនាថាឥតកមេអំបៅហោះហើរពេញអាកាសខសូមកុំមើលងាយកុមារដែលទីពឹងកនេះជំនោរបក់ពីទិសខនៅខែកសិករដាំដំណាំលើទីទួល។